សហគមន៍ដីធ្លីពីខេត្តត្បូងឃ្មុំនិងខេត្តស្វាយរៀងប្រមាណ100នាក់នាំគ្នាយកញត្តិទៅដាក់នៅក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងក្រសួងមហាផ្ទៃដើម្បីជំរុញឲ្យដោះលែងតំណាងពលរដ្ឋមកពីខេត្តត្បូងឃ្មុំចំនួន2រូបរួមមានលោកផុនឈឿននិងលោកសែមសាងឲ្យមានសេរីភាពឡើងវិញការស្នើសុំនេះធ្វើឡើងក្រោយពីតំណាងពលរដ្ឋទាំង2រូបនោះត្រូវបានអាជ្ញាធរចាប់ខ្លួនបញ្ជូនទៅឃុំនៅពន្ធនាគារកាលពីខែតុលាឆ្នាំមុនតាមការបង្គាប់របស់តុលាការខេត្តត្បូងឃ្មុំទំព័រ Facebook សហគមន៍ដីធ្លីភូមិស្រែប្រាំងខេត្តត្បូងឃ្មុំបានឲ្យដឹងនៅថ្ងៃនេះថាក្រៅពីដាក់ញត្តិឲ្យក្រសួងពាក់ព័ន្ធជួយធ្វើអន្តរាគមន៍ដោះលែងតំណាងរបស់ពលរដ្ឋទាំងនោះពួកគេក៏បានស្នើឲ្យក្រសួងយុត្តិធម៌ជួយធ្វើអន្តរាគមន៍រឿងនេះផងដែរដោយស្នើឲ្យតុលាការទម្លាក់ចោលរាល់ការចោទប្រកាន់ទៅលើតំណាងរបស់ពួកគាត់ប្រភពដដែលអះអាងថាលោកផុនឈឿននិងលោកសែមសាងមិនបានប្រព្រឹត្តដោយការចោទប្រកាន់ឡើយផ្ទុយទៅវិញពួកគេតែងចេញមុខតវ៉ាចំពោះការរំលោភដីសហគមន៍និងការពៀរព្រៃសហគមន៍នៅឃុំត្រពាំងព្រីងពីសំណាក់ក្រុមហ៊ុនចិនឈ្មោះ Harmony Wen Investment លើសពីនេះពលរដ្ឋក៏ស្នើឲ្យក្រសួងកសិកម្មនិងក្រសួងមហាផ្ទៃជួយដោះស្រាយបញ្ហាដីធ្លីជាង 1,000 ហិកតាជាមួយក្រុមហ៊ុនចិនមួយនេះឲ្យបានឆាប់រហ័សទោះជាយ៉ាងនេះក្តីសំណុំរឿងលោកផុនឈឿនត្រូវបានសាលាអូតូកាលពីម្សិលមិញបានសម្រេចបដិសេធសំណើសុំនៅក្រៅឃុំបើទោះបីជាតំណាងពលរដ្ឋរូបនេះកំពុងមានជំងឺប្រចាំកាយនិងខ្វះបង្គោលក្នុងគ្រួសារដើម្បីរកប្រាក់ដោះបំណុលធនាគារក៏ដោយកាលពីខែតុលាឆ្នាំ2019លោកផុនឈឿនត្រូវបានចាប់ខ្លួនរួមជាមួយគ្នានឹងតំណាងសហគមន៍ម្នាក់ទៀតគឺលោកសែមសាងនិងត្រូវប្រឈមនឹងបទចោទជាច្រើនពាក់ព័ន្ធនឹងចំនួនដីធ្លីសហគមន៍ចំនួន3រួមមានសហគមន៍ភូមិស្រែប្រាំងភូមិបោះស្នោនិងភូមិជីត្រុនជាមួយក្រុមហ៊ុនចិនឈ្មោះ Harmony Investment អង្គការការពារសិទ្ធិមនុស្សលីកាដូកាលពីថ្ងៃច័ន្ទបានចេញអត្ថបទមួយឲ្យដឹងថាកាលពីខែតុលាអ្នកភូមិនៅស្រុកតំបែបានដើរហែកក្បួនដើម្បីតវ៉ាប្រឆាំងនឹងការចាប់ខ្លួនលើអ្នកទាំងពីរនិងត្រូវបានហាមឃាត់ដោយកម្លាំងសន្តិសុខក្នុងការឃ្លាំមើលសវនាការដំបងដែលដំណើរការនៅសាលាដំបងខេត្តត្បូងឃ្មុំពលរដ្ឋទាំងនោះក៏ត្រូវបានរារាំងមិនឲ្យឃ្លាំមើលករណីរដ្ឋបព្វេនីដែលប្តឹងដោយក្រុមហ៊ុន Harmony Investment ក្នុងការស្នើសុំតុលាការដើម្បីកុំឲ្យអ្នកភូមិអាចចូលទៅកាន់ដីព្រៃនោះបានអង្គការសិទ្ធិមនុស្សដដែលបន្តថាប្រជាពលរដ្ឋប្រមាណ600គ្រួសារដែលពឹងផ្អែកលើដីសម្រាប់លំនៅឋាននិងធ្វើស្រែចម្ការត្រូវបានរងគ្រោះដោយចំនួនដីធ្លីដែលកើតមានឡើងតាំងពីឆ្នាំ2012មកម្ល៉េះកាលពីចុងឆ្នាំមុនតំណាងក្រុមហ៊ុន Harmony Investment បាននាំគ្រឿងចក្រជាច្រើនគ្រឿងមកឈូសឆាយដីដែលមានទំនាស់នេះដោយមានវត្តមានទាហាននិងនគរបាលប្រហែល30នាក់មកជាមួយផងដែរអ្នកភូមិនៅតែបន្តអំពាវនាវស្នើសុំឲ្យអាជ្ញាធរថ្នាក់ជាតិនិងថ្នាក់ក្រោមរបស់ជាតិឲ្យជួយដោះស្រាយបញ្ហាចំនួនដីធ្លីនេះបាទ